សូមអនុញ្ញាតគោរពនឹងជំរាបសួរបងប្អូននិងព្រមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានោះនោះជាថ្មីម្ដងទៀតសុខាចេញវីដេអូប្រមានតើ Madonna និង M Cevatha បើសិនជាខ្លួនមានរឿងអីកើតឡើងគឺអ្នកទាំងពីរជាអ្នកធ្វើ ព្រះជាធម៌ប្រិមត្តបុតិបានជ្រាបហើយចំពោះរឿងរ៉ាវបគលសុខាបានធ្វើការលាយវីដេអូឆ្លើយតបទៅនឹងលោកអំជីវានិងលោកម៉ាដូណាដែលខ្លួនបានលើកឡើងថារាល់ពាក្យសំដីទាំងប៉ុន្មានដែលអ្នកទាំងពីរបានលើកឡើងទាំងអស់នោះគឺសុទ្ធតែជាពាក្យកុហកនិងមិនមែនជាការពិតនោះឡើយទន្ទឹមនឹងនេះដែរលោកអំជីវាដែលជាបគលមួយរូបបានក្តាត់ខំជួយជ្រុំជ្រែងបគលសុខានេះឲ្យមានការងាយធ្វើនិងអាចរកចំណោលបានកុសលតាមរយៈការសំដែង ត្រាប់តែលោកអឹមជីវាបានទម្លាយវីដេអូជាច្រើនអំពីអត្តចរិកម្មរបស់បុគ្គលនេះនិងបានប្រើប្រាស់ពាក្យសំដីមួយចំនួនថាបុគ្គលសុខានេះគឺជាសัตว์ប្រពើរមើលគុណថែមទៀតផងក្នុងនោះដែរលោកម៉ាដូណាដែលជាដៃគូស្ពតពាណិជ្ជកម្មជាមួយបុគ្គលសុខា ចាសជាダイกูทอตสปอตប្រតិកម្មជាមួយបកលសុខាព្រោះតែត្រូវបានក្រុមហ៊ុនមួយបានជ្រើសរើសនោះក៏បានចេញវីដេអូដែលនិយាយរៀបរាប់ប្រាប់អំពីដំណើរសាច់រឿងដែលខ្លួនបានជួយប្រទេសអំពីអតចរិទ្ធសុខានេះដោយមហាជនបានទទួលជ្រាបហើយខ្លួនបានចាសខ្លួនក៏បានប្រកាសទីតាំងប្រសិនបើបកលសុខានេះនៅតែឡាយវីដេអូនិយាយអ வை មួយពាក់ពន្ធទៅរូបលោកខែមទៀតនោះរូបលោកផ្ទាល់ នឹងធ្វើការប្តឹងបកលសុខានេះតែម្ដងរឿងខាងលើនេះនៅមិនទាន់ចប់នោះឡើយដោយការពីរប៉ុន្មាន மாதம் មុននេះថ្ងៃទី12ខែមិថុនាឆ្នាំ2020បកលសុខាក៏បានចេញវីដេអូថ្មីមួយទៀតផ្សាយជូនជាពិសេសទៅលោកអមជីវានិងលោកម៉ាដូណាក្រោមពាក្យពេចមិនគោរពលោកម៉ាដូណាជាមនុស្សដែលមានវ័យចំណាស់ជាងខ្លួនរហូតចិត10ឆ្នាំឯនោះដោយបានហៅលោកម៉ាដូណាសត្វតៃវាវាដាច់សាច់ចាដាច់សាច់តែម្ដង បកគលសុខានេះក៏នៅតែលើកឡើងនៅខ្លឹមសារដដដែលដដដែលដែលបានថាអ្នកខាងលើគឺបង្ខូចគេឈ្មោះរបស់ខ្លួនហើយគ្រប់រឿងរ้ายរបស់អ្នកទាំងពីរខាងលើគឺសពតែជាពាក្យកុហកប្រូវីមិនមែនជាការពិតនោះទេជាចក្រាយមុនពេលបတ်ការ Live Video ដើម្បីចោះទៅញ៉ាំអីហើយខ្លួននឹងធ្វើដំណើរមកកាន់វិមានអេក ريط ដើម្បីជួបបងធัวចាជួបបងធัวរបស់ខ្លួន បុគ្គលសុខានេះបានបញ្ជាក់យ៉ាងច្បាស់ថាប្រសិនបើខ្លួនមានគ្រោះថ្នាក់ដល់អាយុជីវិតនៅពេលធ្វើដំណើរគឺគ្រប់យ៉ាងមកពីបងអឹមជីវានិងម៉ាដូណាតែម្ដងគឺពួកវាជាអ្នកធ្វើទាំងនេះគឺជាការដកស្រង់សម្ដីរបស់បុគ្គលសុខាចாនេះគឺជាអត្ថបទព័រមេនមួយដែលតកតងទៅនឹងចாជាថ្មីម្ដងទៀតសុខាចេញវីដេអូព័រមេនទៅម៉ាដូណានិងអឹមជីវាថាបើសិនជាខ្លួនមានរឿងអ្វីកើតឡើងគឺមកពីអ្នក យ៉ាងទីចាស់ជាអ្នកធ្វើចាស់នាងខ្ញុំគឺសូមបញ្ចប់នៅព័ត៌មានត្រឹមដល់បែបនេះហើយជាចុងក្រោយសូមអគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នឹងខ្ញុំហើយសូមកុំភ្លេចជួយ subscribe like និង share channel របស់នឹងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអគុណសូមគោរពលា